ទស្សនវិជ្ជានីតិមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយមួយទៀតក្នុងនោះលោកម៉ានីសដែលជាគ្រូបង្វឹកនៃក្លឹបឌីដេម៉ូសាស្ក្រេបនៃលីកកំពូលក្រូអាតបានលាលែងពីតំណែងបន្ទាប់ពីត្រូវបានតុលាការប្រកាសសាលក្រមលោកហ្សូរិនម៉ានីសបានលាឈប់ដឹកនាំពីក្លឹបបាល់ទាត់ឌីដេម៉ូសាស្ក្រេបភ្លាមៗក្រោយតុលាការកំពូលនៃប្រទេសក្រូអាតប្រកាសសាលក្រមឲ្យរុករកជាប់ពន្ធនាគាររយៈពេល4ឆ្នាំនិង8ខែន
ថ្ងៃទី16ខែមីនាឆ្នាំ2021បានឲ្យដឹងថាលោកសារ៉ាន់ម៉ូនិកបានចុះចេញពីតំណែងភ្លាមៗដើម្បីទៅទទួលទោសដោយត្រូវជាប់ពន្ធនាគារជិត5ឆ្នាំពីករណីបន្លំពន្ធជាមួយនឹងប្អូនប្រុសរបស់លោកស្ត្រាតស្កូកាលពីឆ្នាំ2018កន្លងទៅ ទឡការកំពូលនៃប្រទេសស្ថិតនៅទ្វីបអឺរ៉ុបមួយនេះក៏បានបន្ធូរបន្ថយទោសលោកម៉ានិករយៈពេល3ខែផងដែរពលគឺអតីតកីឡាករក្រុមជំនួយជាតិក្រូអាត់ខាងលើនេះត្រូវជាប់ពន្ធនាគារតែ4ឆ្នាំនិង8ខែប៉ុណ្ណោះនេះមានន័យថាបរិវ័យ46ឆ្នាំម៉ានិកនឹងខកខាននឹងនាំក្រុមឌីដេម៉ូសសក្រេបប្រកួតទល់នឹងក្រុមថតនេមតស្ពឺសម្រាប់ជើងទី2វគ្គ15ក្រុមចុងក្រោយនៃពានយូហ្វាយូរ៉ូប៉ាលីកនេះរាត្រីថ្ងៃព្រហស្បតិ៍
ីសប្តាហ៍មុន។